Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿង BL របស់មីនចាថ្ងៃនេះដែរមាននឹងធ្វើការសម្រាប់រឿងថ្មីមួយដែលមានចំណងជើងថា My Secret Vampire ចាសម្រាប់រឿងមួយនេះដែរគឺជារឿង BL របស់កូរ៉េដែលជាប្រភេទរឿងបែប Vampire បិសាចជញ្ជក់ឈាមទាំង4នាក់ដែលបានរស់នៅក្នុងផ្ទះតែមួយនៅថ្ងៃមួយក៏មានមនុស្សម្នាក់ដែលបានមកជួបផ្ទះមួយនោះនៅជាមួយនឹង Vampire ទាំង4នាក់តើនឹងមានរឿងអ្វីកើតឡើងនៅពេលដែល Vampire បាននៅជាមួយនឹងមនុស្សបែបនេះតើមនុស្សម្នាក់នោះអាចរត់រួចពីចង្កូមរបស់ Vampire ទាំង4នាក់នោះដែរឬទេអូខេកុំឲ្យខាត់ពេលវេលាយូរឥឡូវទៅធ្វើការស្ដាប់ខ្ញុំសម្រាប់រឿងហ្មងទៅចាបើក្បាលសាច់រឿងមុនដំបូងជួវ័នរបស់យើងបាននិយាយថាគ្រប់យ៉ាងមើលទៅពិតជាចម្លែកណាស់ថ្ងៃណាមួយខ្ញុំនឹងអាចរស់នៅពិភពលោកមួយនេះបានឬអត់ណោះហើយពេលនោះយើងក៏បានឃើញវត្តមានរបស់ជួវ័នបានដើរត្រេតត្រូដូចជាមនុស្សវិលមុខចង់រកដួលអញ្ចឹងហើយយើងក៏បានឃើញតួប្រុសរបស់យើងម្នាក់ទៀតដែលគាត់មានឈ្មោះថាដងហាហើយលើហ្នឹងក៏កំពុងតែមើលផែនទីដើររកផ្ទះជួលរបស់គាត់ព្រោះតែនេះគឺជាលើកទី1របស់គាត់ហើយដែលបានមករស់នៅក្នុងទីក្រុងមិនក៏នៅម្ដុំនេះគ្មានមនុស្សនៅសោះអញ្ចឹងហើយពេលនោះវាចំពេលដែលជួវ័នរបស់យើងគាត់បានទិញថ្នាំយកមកលេបដើម្បីការពារកម្ដៅរបស់ Vampire តែដោយសារតែជើងដៃរបស់គាត់ទន់ផងនោះក៏បានធ្វើឲ្យថ្នាំមួយនោះធ្លាក់ទៅលើដីត្រូវបានដងហារបស់យើងជន់ដោយមិនដឹងខ្លួនដងហាកាលដែលបានឃើញមនុស្សហើយគាត់អរណាស់ក៏បានសួរភ្លាមៗដោយមិនទុកយូរសុំតតាលោកជាអ្នករស់នៅម្ដុំនឹងមែនខ្ញុំទៅតែមកនៅទីនេះជាលើកដំបូងបានឮថានៅម្ដុំនេះមានវិហារសាសនាមួយតើលោកដឹងថានៅកន្លែងណាអត់បើដើរចេញពីកន្លែងនេះទៅពេលនោះកែភ្នែករបស់ជូវ័នក៏បានប្រែទៅជាភ្លឺធ្វើឲ្យដងហារបស់យើងចាប់អារម្មណ៍ជាខ្លាំងសរសើរតែភ្នែករបស់ជូវ័នពិសេសណាស់តើលោកកើតអីអត់ជូវ័នស្មានថាដងហារបស់យើងគឺជាអ្នកផ្សព្វផ្សាយសាសនាក៏បានតបវិញថាខ្ញុំប្រាប់ថាខ្ញុំអត់ចាប់អារម្មណ៍ជាមួយនឹងសាសនារបស់លោកនោះអីចឹងទៅផ្សព្វផ្សាយកន្លែងផ្សេងទៅព្រោះថ្ងៃនេះខ្ញុំអត់សូវស្រួលខ្លួននោះទេកុំរញ៉េរញ៉ៃជាមួយនឹងខ្ញុំអីហើយក៏បានទាញឆារបស់ដងហាមកបាំងដងហានេះឡើងឆ្ងល់អាគ្នាសួររកផ្លូវសទៅចេញអីណាផ្សេងនេះកាត់មកដល់ផ្ទះ Vampire តែម្ដងទៅនេះគឺជា Xumin ដែលជា Vampire ពេលដែលគាត់បានបើកបង្អួចទៅឃើញថាផ្ទៃមេឃថ្ងៃនេះឡើងស្រឡះតែម្ដងតែដោយសារពួកគាត់គឺជា Vampire ផ្ទៃមេឃអញ្ចឹងគឺអាក្រក់ណាស់សម្រាប់ពួកគាត់ហើយម្នាក់នេះគឺជា Vampire របស់យើងម្នាក់ទៀតដែលគាត់មានឈ្មោះថា Inho គាត់បានដើរហាត់ប្រាណបណ្ដាលនិងបានដើរទៅយកឈាមក្នុងទូបណ្ដាលចំណែក Xumin នេះក៏បានទិញម៉ាស់បិទមុខមកប្រើទៀតផង Inho ក៏បានរអ៊ូឈាមថងនេះដូចជារៀងប្លែកៗវាហួសដល់លេហើយមិនដឹងវាយ៉ាងម៉េចក៏យ៉ាងម៉េចទៅព្រោះយើងត្រូវផឹកវាដើម្បីរស់សិនព្រោះរាល់ថ្ងៃនេះរបស់ល្អៗវាពិបាករស់ណាស់មិនយូរទេអាហារជំនួសរបស់យើងនឹងមកដល់ឆាប់នេះហើយអត់ធ្មត់បន្តិចទៅឬឯងចង់ញ៉ាំអានេះអូតែថាអាហារជំនួសរបស់យើងនោះរសជាតិដឹងតែល្អជាងឈាមនេះហើយមែនអត់បានលើមកថារសជាតិរបស់វាស្តៀងនឹងឈាមមនុស្សណាចាំញ៉ាំពេលក្រោយទៅហើយពេលនោះ Inho របស់យើងគាត់ក៏បានយកដៃរបស់គាត់ទៅគៀកស្មារបស់ Xumin ហើយក៏បាននិយាយចំអន់ថាថ្ងៃនេះខ្ញុំបានហាត់ប្រាណឯងចង់សាកចាប់អត់ហើយគាត់ក៏បានទាញដៃរបស់ Xumin យកទៅចាំឯ Xumin នេះក៏បានរុញចេញលេងដៃយើងឯនេះលេងខ្លួនម្លេះមិត្តនឹងគ្នាសោះនឹងស្អីគេនៅផ្ទះមួយថ្ងៃកំងតែរបស់អនឡាញវាជារឿងរបស់យើងទេមើលអានេះគេទៅហើយក៏បានទាញយកមកមើល Xumin ក៏បានទាញយកមកវិញកុំចេះដឹងរបស់យើងទេពេលនោះជួវ័នរបស់យើងក៏បានដើរមកដល់ផ្ទះ Vampire របស់យើងទាំងពីរក៏បានសួរទៅមកពីណានឹងតែជួវ័នរបស់យើងអស់កម្លាំងអត់បានឆ្លើយក៏បានដើរទៅបន្ទប់បាន Vampire ទាំងពីរនេះឆ្ងល់គេកើតអីទៅអត់ដឹងដែរតោះឡើងទៅលើទៅកាត់មកមើលដងហារបស់យើងវិញចុងក្រោយក៏បានរកផ្ទះជួលរបស់គាត់ឃើញតែផ្ទះមួយហ្នឹងគឺជាផ្ទះរបស់ Vampire របស់យើងនឹងឯងពេលនោះក៏បានចុចលេខកូដចូលទៅក្នុងផ្ទះហើយមើលទៅតាមសារដែលម្ចាស់ផ្ទះគេបានប្រាប់ហើយម្ចាស់ផ្ទះហ្នឹងក៏បានប្រាប់សរសើរថាបងប្អូនរបស់ខ្លួនគឺជាមនុស្សល្អគ្រាន់តែពួកគេមិនសូវចុះសម្រុងជាមួយនឹងសង្គមខាងក្រៅចឹងខែនេះសូមជួយ take care គេផងពេលនោះយើងក៏បានឃើញថាផ្ទះរបស់ Vampire ក៏ប្រែទៅជាសម័យម្ដងបុរាណម្ដងពេលដែលដងហាក៏បានចូលទៅដល់ឃើញថាក្នុងសភាពផ្ទះឡើងងងឹតឈឹងតែម្ដងសួស្ដីបានមានមនុស្សនៅទេមិនក៏ស្ងាត់ម្លេះអត់មានអ្នកនៅទេហើយដងហារបស់យើងក៏បានទាញទូរស័ព្ទទៅនរណាម្នាក់កាត់មកមើលជួវ័នដែលកំពុងតែងូយទឹកវិញពេលនោះបងស្រីរបស់គាត់ក៏បានខលមកថាម៉េចបងថាអ្នកណាមកពេលនោះដងហារបស់យើងក៏បានបើកទ្វារចូលមកអេអញជាអ្នកណាហ្នឹងសុំតោពេលនោះក៏បានទាញទ្វារបិទវិញហើយគាត់ក៏បានលើកឃើញថាបែបមួយនឹងឯងដែលបានលួចឆារបស់គាត់អត់រងចាំយូរនោះទេគាត់ក៏បានចូលទៅសួរវិញអត់តណាលោកនឹងមែនដែលជាចោរលួចឆារបស់ខ្ញុំឬក៏ជាពួកសាសនាចម្លែកជួវ័នសម្លឹងមកពេលនោះ Vampire របស់យើងតែពីរនាក់ក៏បានរត់មកទាំងខ្លួនកំពុងតែបិទម៉ាសសួរទៅពួកគាត់មានរឿងអីមែនចុងក្រោយពួកគាត់ក៏បានមកអង្គុយនិយាយគ្នាដងហាបានរៀបរាប់ឈ្មោះរបស់គាត់ឲ្យពួកគេបានស្គាល់ហើយក៏ប្រាប់ថាគាត់គឺជាអ្នកមកជួបផ្ទះថ្មីហើយមូលហេតុដែលគាត់មកមុនកំណត់អញ្ចឹងព្រោះតែគាត់មានការសម្ភារការងារខ្ញុំក៏បានប្រាប់ម្ចាស់ផ្ទះហើយប៉ុន្តែប្រហែលជាគាត់អត់ទាន់បានប្រាប់ពួកលោកឈប់និយាយរឿងម្ចាស់ផ្ទះហើយនឹងអ្នកជួលទៀតទៅគិតតែខ្ញុំចាញ់បោកលោកមែនខ្ញុំច្រើនជាងដែលជាអ្នកត្រូវចាញ់បោកគេនោះលោកនេះឌឺណាស់លោកមិនបានយកឈើឆ្កាងមកដែរទេវាជារឿងត្រូវហាមក្នុងផ្ទះមួយនេះញាប់យកវាចេញទៅនេះមកទម្លាក់កំហុសឲ្យគ្នាស្រស់តែម្ដងមែនខ្ញុំមិនមែនជាពួកផ្សព្វផ្សាយសាសនានោះទេខ្ញុំគ្រាន់តែជាអ្នកជួបផ្ទះថ្មីនៅទីនេះមិនទទួលអ្នកជួលទេញាប់ចេញទៅតនខ្ញុំនៅមានការអត់ធ្មត់ពេលនោះបងរបស់តួប្រុសក៏បានមកលោកដងហាមែនបានរីករាយដែលបានស្គាល់បន្ទាប់មកពួកគាត់ក៏បានមកចុះកុងត្រាជួបផ្ទះជាមួយនឹងគ្នារយៈពេល1ខែក្នុងអំឡុងពេលនេះពួកឯងត្រូវតែរស់នៅជាមួយនឹងគ្នាឲ្យបានល្អបាទយល់ហើយបងតែមិនក៏បងមិនពិភាក្សាជាមួយនឹងពួកយើងសិនអញ្ចឹងឯងមកនេះមកនិយាយគ្នាជាមួយនឹងបងសិនបន្ទាប់ជួវ័នរបស់យើងគាត់ក៏បានមកនិយាយគ្នាជាមួយនឹងបងស្រីរបស់គាត់នៅក្នុងបន្ទប់ហើយជួវ័នគាត់ក៏បានទាញថ្នាំយកមកលេបជាជួវ័នរបស់យើងមានឈាមជ័រជា Vampire តែពាក់កណ្ដាលតែប៉ុណ្ណោះឯងស្អប់ក្នុងការផឹកឈាមថងនោះឯងគួរតែលេបថ្នាំឲ្យបានទៀងទាត់ទៅហេតុអ្វីឌឺម្លេះចង់ខ្យល់កូននៅក្រោមថ្ងៃមែនចង់ផ្ដឺបងមែនខ្ញុំអត់បានខ្យល់កូននោះទេតែគ្រាន់តែងងឹតមកបន្តិចបន្តួចឈប់ប្រកែកទៅចាប់ពីថ្ងៃនេះទៅហាមបើកបង្នួនជាដាច់ខាតហើយត្រូវលេបថ្នាំមុននឹងចេញក្រៅផ្ទះបើនៅតែធ្វើខុសទៀតបងនឹងដេញឯងចេញ
ចេញពីផ្ទះដោយខ្លួនឯងហេតុអ្វីទៅចុះក្រែងឯងនិយាយថានៅពេលដែលផលិតអាហារចំនួនបានសម្រាប់ហើយនឹងទៅរៀនតនៅមហាវិទ្យាល័យនោះអីខ្វះតែមួយខែទៀតទេណាឯងគួរតែរៀនសម្របខ្លួនទៅអាហារចំនួនតើខ្ញុំពិតជាអាចញ៉ាំបានមែនទេនេះឯងសង្ស័យធ្វើដៃបងមែនអត់មែនទេខ្ញុំមិនមែនមានឈាមចរជា vampire ដូចពួកនោះឯណាវាអាចនឹងខុសបច្ចេកទេសកថាបានបងបានបង្កើតវាឡើងមកគឺដើម្បីឲ្យ vampire ពាក់កណ្ដាលដូចជាឯងនឹងឯងញ៉ាំកុំបាច់បារម្ភអីបាទខ្ញុំយល់ហើយតែរឿងមនុស្សម្នាក់នោះពួកយើងនៅជាមួយនឹងគ្នាសុកសុកហេតុអីត្រូវយកគេមកនៅជាមួយអញ្ចឹងកាលពីសម័យចុងសងយើងបានសាងសង់ភូមិតូចៗរស់នៅយ៉ាងសប្បាយតែនៅសម័យនេះវិញមានកាមេរ៉ាគ្រប់ទីកន្លែងទាំងអស់សូម្បីតែលោកយាយនៅលើភ្នំក៏អាចឡាយនៅលើភ្នំតបតល់បានដែរឯងគិតថាយើងអាចរស់នៅដោយគ្មានមនុស្សមកចូលជាមួយយើងបានមែនឈប់បង្កើតរនាំងសម្រាប់ខ្លួនឯងទៀតទៅប្រញាប់ទទួលយកការពិតបានហើយគ្រាន់តែមនុស្សម្នាក់សោះរឿងតូចកំចង់ធ្វើឲ្យធំអីបងអូវីយើងបានបដូរឈ្មោះហើយមិនក៏មិនទៅបើថ្ងៃណាមួយខ្ញុំច្រឡំបឺតឈាមរបស់គេកុំបន្ទោសខ្ញុំឲ្យសោះចេះហាមកទៅរួចសូម្បីតែឈាមក្នុងថង់នោះឯងខ្វើមប៉ាបាត់ទៅហើយឈាមរបស់គេនោះឯងគ្មានសិទ្ធិនោះទេឈប់គិតទៀតទៅព្យាយាមរស់នៅជាមួយនឹងគ្នាទៅតែក៏មានទំនាក់ទំនងខ្លាំងពេកកាត់មកមើលខ្ជូមីនហើយនឹងអ៊ីនហូរបស់យើងវិញគាត់ក៏បានសួរដងហាថាគាត់ពិតជាមិនមែនជាអ្នកដែលផ្សព្វផ្សាយសាសនាពិតមែនទេឬជាអ្នកគោរពសាសនាផ្សេងៗឬចង់ខ្លាចជាអ្នកបួសអីហ្នឹងចូលចិត្តញ៉ាំខ្ទឹមអត់អានចិត្តមនុស្សបានអត់ខ្ញុំមិនមែនជាអ្នកកាន់សាសនាអីនោះទេតែរឿងខ្ទឹមនោះលោកសួរទៅអីអត់មានអីទេគ្រាន់តែសួរមកយើងមករស់នៅដោយសន្តិភាពជាមួយនឹងគ្នាទៅពួក vampire ទាំងពីរនាក់នេះបានដណ្ដើមគ្នាចាប់ដៃរបស់ដងហាពេលនោះជួវ័នរបស់យើងក៏បានដើរមកនិយាយទាំងទឹកមុខមិនសូវសប្បាយចិត្តនៅទីនេះតែមួយខែទេមែនអត់បាទមានរឿងមួយលោកហាមធ្វើនៅទីនេះហាមករញ៉េរញ៉ៃរឿងផ្ទាល់ខ្លួនរបស់គ្នាបើធ្វើនោះនឹងត្រូវដេញចេញភ្លាមចុះអ្វីទៅដែលគិតថាជារឿងផ្ទាល់ខ្លួននោះព្យាយាមមករវល់ជាមួយនឹងអ្នកនៅទីនេះបើធ្វើជាមិនស្គាល់គ្នាទៀតកាន់តែល្អនេះគឺជាច្បាប់មែនយើងទៅតែបង្កើតមិញហ្នឹងហើយនៅមានមនុស្សម្នាក់ទៀតគុំសំបីតែមើលមុខរបស់គេហើយពួកឯងមកតាមយើងមកគាត់កើតអីទៀតហើយដងហាវិញឡើងឆ្ងល់អ្នកផ្ទះនេះដូចជាចម្លែកកាត់មកមើល vampire របស់យើងម្នាក់ទៀតវិញទាំងសង្ហាទាំងមេមនុនស្នេហ៍ហើយក៏ជា vampire ដែលបឺតឈាមស្រស់ៗទៀតម្នាក់នោះគឺជាសុងជេហើយឥឡូវហ្នឹងគាត់កំពុងតែបឺតឈាមរបស់គូស្នេហ៍របស់គាត់កាត់មកមើលដងហាវិញគាត់គេងអត់លក់នោះទេបានដើរឡើងទៅលើ rooftop ហើយគាត់ក៏បានជួបនឹងជូវុនអាគ្នានេះខំរស់រីរែកតែអាប៉ែជូវុនវិញដូចជាមិនដឹងនៅសេអ៊ូនេះដូចជាប្លែកៗណាស់ហើយនេះជាលើកទី1របស់ខ្ញុំហើយដែលបានមករស់នៅទីក្រុងអញ្ចឹងតែនៅផ្ទះរបស់ខ្ញុំអាចមើលផ្កាយបានច្រើនជាងនេះហើយលុយក៏ជាសិស្សថ្មីនៅក្នុងមហាវិទ្យាល័យហានកុកដែរមែនអត់ម្ចាស់ផ្ទះបានប្រាប់ខ្ញុំចាស់រឿងឆាតកាលពីពេលនោះជូវុនបានទាញលុយហុចទៅឲ្យដងហាថ្លៃឆានដងហាវិញប្រកែកថាគាត់បានមកទាញលុយនោះទេតែជូវុនរបស់យើងនេះអត់ខ្វល់ទេប្រាប់កុំឲ្យមករញ៉េរញ៉ៃជាមួយនឹងគ្នាទៀតហើយគាត់ក៏បានដើរចេញទៅបានតាមពិតទៅដងហារបស់យើងគាត់គ្រាន់តែចង់សួរថាជូវុនរបស់យើងកើតអីអត់យប់ឡើងពេលដែលដងហារបស់យើងកំពុងតែកេងសុកពេលនោះ vampire ក្បាលខូចរបស់យើងក៏បានឡើងមកចង់បឺតឈាមរបស់ដងហា